មន្ត្រីសន្តិសុខជាន់ខ្ពស់របស់រុស្ស៊ីបានអញ្ជើញទៅដល់ប្រទេសអ៊ីរ៉ង់ហើយដើម្បីពិភាក្សាជាមួយថ្នាក់ដឹកនាំចំពីភាពតានតឹងកាន់ឡើងនៅមជ្ឈមបូព៌ា។នេះគឺយោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី5ខែសីហាឆ្នាំ2024។លោកស៊ីហ្គៃសុយហ្គោលេខាធិការក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីនិងជាអតីតរដ្ឋមន្ត្រីការពារជាតិនៅថ្ងៃច័ន្ទត្រូវបានទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីរាយការណ៍ថាបានទៅដល់ទីក្រុងតេហ៉ារ៉ង់ដើម្បីពិភាក្សាជាមួយថ្នាក់ដឹកនាំអ៊ីរ៉ង់ចំពេលមានភាពតានតឹងកាន់ឡើងនៅមជ្ឈមបូព៌ាលោកបានតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃច័ន្ទទី5ខែសីហាឆ្នាំ2024ដំណើរទស្សនកិច្ចរបស់លោកសុយហ្គោនេះកើតឡើងចំពេលមានភាពតានតឹងកាន់ឡើងនៅមជ្ឈមបូព៌ាបន្ទាប់ពីមានដឹកនាំនយោបាយរបស់ក្រុមហាម៉ាសត្រូវបានធ្វើឃាតនៅក្រុងតេហ៉ារ៉ង់កាលពីសប្តាហ៍មុនអ៊ីរ៉ង់បានស្ដីបន្ទោសអ៊ីស្រាអែលចំពោះការធ្វើឃាតនេះលោកសុយហ្គោគ្រងនឹងជួបជាមួយនឹងប្រធានាធិបតីអ៊ីរ៉ង់លោកម៉ាសូដ ផេសេស្គៀនរួមទាំងប្រធានសន្តិសុខជាតិនិងជាប្រធានបុគ្គលិកទូតរបស់អ៊ីរ៉ង់ផងដែរក៏បញ្ជាក់ថារុស្ស៊ីបានបណ្ដោះទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយអ៊ីរ៉ង់ចាប់តាំងពីការចាប់ផ្ដើមនៃសង្គ្រាមជាមួយអ៊ុយក្រែនហើយបាននិយាយថាខ្លួនកំពុងរៀបចំចុះហត្ថលេខាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការទូលំទូលាយជាមួយប្រទេសនេះទាំងរុស្ស៊ីនិងអ៊ីរ៉ង់បានថ្កោលទោសការធ្វើឃាតមេដឹកនាំក្រុមហាម៉ាសនិងព្រមានពីផលវិបាកធ្ងន់ធ្ងរនៃសកម្មភាពបែបនេះចំណេញផ្ទួនផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12ដំឡឹងពីបូរីមេកុងឡែនឥឡូវនេះ